ជម្រាបសួរបងប្អូនទាំងអស់គ្នាជួបជាមួយនឹងខ្ញុំលក្ខណាទៀតហើយចាអាកាសធាតុខែនេះគឺថាបន្លែដុះមកល្អល្អអញ្ចឹងហើយក៏នឹកឃើញញ៉ាំបាញ់ឆែវចាយើងមានខ្ទឹមប្រាំងមានអីហើយស្វាមីនឹងខ្ញុំគាត់មកជួយបវលបន្លែចាបងប្អូនគាត់សួរថាប្រដាប់បវលបន្លែហ្នឹងគេបវលធ្វើអីចាគឺដើម្បីចម្រោះទឹកចេញឲ្យអស់ពីបន្លែយើងញ៉ាំទៅអត់ឈឺពោះឲ្យស្រស់ទឹកអស់ញ៉ាំទៅដឹងឆ្ងាញ់បើចង់ញ៉ាំបាញ់ឆែវនៅជប៉ុនគឺយើងត្រូវតែធ្វើខ្លួនឯងចាបើសិនជាអត់ចេះធ្វើខ្លួនឯងគឺអត់បានញ៉ាំអីព្រោះអីយើងអត់អាចទៅរកហាងកន្លែងគេលក់បាញ់ឆែវអីដូចនៅស្រុកខ្មែរយើងទេបើយើងធ្វើបាញ់ឆែវយូរទៅគឺថ្នឹកដៃអញ្ចឹងហើយរសជាតិគឺថាអែមហ្មងហាងសុំចាញ់វិញហើយស្វាមីនឹងខ្ញុំក៏ថាអញ្ចឹងណាបងប្អូនមើលតមាត់អ្នកភ្លក់ទៅគឺដឹងតែឆ្ងាញ់ហ្មងចាគាត់ថាឃើញហើយគឺថាស្រក់ទឹកមាត់តាមនិយាយទៅបាញ់ឆែវនេះគឺកម្របានញ៉ាំទាល់តែរដូវកាលចាចូលដល់ខែក្តៅមានភ្លៀងមានអីចាហើយបន្លែលាស់មកខ្ចីខ្ចីអញ្ចេះគឺយើងអាចញ៉ាំបានហើយហើយវីដេអូនេះគឺតភាកបងប្អូនចាសិតតែមានភាកបន្តទៀតណានឹងខ្ញុំបានលាយម្សៅទុកហើយចាហើយសួរថាម៉េចបានលាយម្សៅទុកអញ្ចឹងគឺដោយសារតែយើងមានសាច់អាំងចាសាច់គោវ៉ាក់យូជប៉ុនហ្នឹងត្រូវតែញ៉ាំចាញ៉ាំឲ្យអស់ពី3ពេលជាប់គ្នាបើមិនអញ្ចឹងទេទុកចោលបងប្អូនចាអញ្ចឹងលាយម្សៅទុកសិនចាដើម្បីដល់ពេលយើងចង់ញ៉ាំបាញ់ឆែវនៅថ្ងៃបន្ទាប់លឿនចាពេលយើងចង់ញ៉ាំគ្រាន់តែយើងមករំលីងសាច់ដើម្បីឲ្យបានក្តៅក្តៅចាញ៉ាំទៅដឹងឆ្ងាញ់រំលីងឲ្យរាងស្ងួនបន្តិចទៅហើយយើងដាក់ខ្ទិះដូងចារំលីងអញ្ចឹងឡើងឈ្ងុយឆ្ងាញ់ខ្លាំងមែនទែនពេលយើងធ្វើបាញ់ឆែវញ៉ាំចេះគឺយើងត្រូវការលាងបន្លែលាងអីហើយបើយើងបញ្ញាប់គឺយើងត្រូវការប្រើប្រដាប់បវលបន្លែបងប្អូនចាដើម្បីឲ្យវាឆាប់ស្រស់ទឹកហើយវាឆ្ងាញ់ផងចាបើកាលណាមានទឹកប្រពេប្របាច់នៅក្នុងហ្នឹងគឺពិបាកញ៉ាំហើយណាមួយយើងរវល់ចាបញ្ញាប់ផងចង់ប្រើពេលវេលាឲ្យលឿនណាចានេះស្វាមីនឹងខ្ញុំគាត់បង្ហាញជូនអំពីវិធីដែលគាត់បវលបន្លែនឹងប្រដាប់បវលបន្លែនេះបើសិនជានៅផ្ទះមួយម្នាក់គឺស្រួលចារហ័សទាន់ចិត្តតែម្ដងសម្រាប់អ្នកដែលគាត់ចូលចិត្តញ៉ាំបន្លែច្រើនតែអត់មានពេលកលាស់ឬក៏សងួតវាចាគ្រាន់តែដាក់ចូលទៅហើយយើងបវលវាឲ្យញាប់ស្មេទៅទឹកចេញមកបងប្អូនឃើញអត់ចានេះប្រឡែងចោលក៏បានដែរមើលឡើងធូរអញ្ចឹងហើយទឹកខ្ទាតចេញមកច្រើនគួរសមដែរបងប្អូនចាំនេះខ្ញុំបង្ហាញជូននិយាយទៅបើសិនជាបន្លែយើងជាប់ទឹកញ៉ាំទៅអាចឈឺពោះឬក៏រសជាតិចាយើងយកទៅធ្វើសាឡាត់ធ្វើអីហ្នឹងវាទៅជាសាបលែងឆ្ងាញ់ណាចាហើយយើងត្រូវប្រើទឹកសោះអីច្រើនទៀតខាតចាអញ្ចឹងហើយទើបគេបវលវានេះយើងបើកមើលម្ដងបង្ហាញជូនបងប្អូនថាបវលប៉ុណ្ណឹងវាអត់ទាន់ស្ងួតអស់ទេចាអញ្ចឹងយើងបវលថែមតិចទៀតចាហើយបវលកាន់តែលឿនគឺទឹកកាន់តែខ្ទាតចេញមកលឿនច្រើនចាបន្លែយើងគឺអត់ជាប់ទេបងប្អូនហើយស្វាមីនឹងខ្ញុំគាត់សប្បាយនេះចាមនុស្សប្រុសក៏អាចមកជួយធ្វើម្ហូបយើងបានដែរគឺមានឧបករណ៍លេងដែរបងប្អូនអញ្ចឹងហើយអត់ខ្ជិលទេចាសម្រាប់ស្វាមីនឹងខ្ញុំគឺគាត់ជួយធ្វើម្ហូបគាត់ចូលចិត្តមកចក្រានចាចូលចិត្តជួយចានិយាយទៅតោះតែជួយគ្នាអញ្ចឹងបានឆាប់បានញ៉ាំបងប្អូនហើយសบายទៀតចាប់ប្រដាប់បវលបន្លែនេះដូចបងប្អូនគាត់កំងពីប្រទេសជប៉ុនតាមរយៈពេចមេឡេឌីទូខ្ជោរបស់នាងខ្ញុំយកទៅប្រើប្រាស់ទំហំនេះគឺមានតែមួយទំហំនឹងទេយើងដាក់ទៅចាទំហំនឹងគឺសមល្មមសម្រាប់ក្រុមគ្រួសារយើងបវលបន្លែទៅល្មមញ៉ាំតែម្ដងចាអត់ធំពេកអត់តូចពេកបងប្អូនមើលទំហំនឹងណាហើយបន្លែផ្សេងផ្សេងដូចជាជីបាញ់ឆែវគឺនាងខ្ញុំមានដាំនៅខាងក្រោយផ្ទះចាដល់ខែនេះគឺវាដុះចេញមកវិញហើយជីបាញ់ឆែវប្រកែទ្រាំជាមួយនឹងអាកាសធាតុត្រជាក់ណាបងប្អូនចាឲ្យទៅដល់ខែហ្នឹងឃើញជីបាញ់ឆែវដុះមកគឺថាឃ្លានបាញ់ឆែវហ្មងចាដោយគេហៅឲ្យចាក់បាញ់ឆែវអញ្ចឹងណាបងប្អូនហើយយើងមានខ្ទឹមបារាំងនៅក្រោយផ្ទះផងចាមានខ្ទឹមសផងអូយតំណងចាល្មមធ្វើបាញ់ឆែវញ៉ាំ
ចាបើយើងចង់បានស្ងួតជាងនឹងយើងបបល់ថែមទៀតទៅសាឡាត់យើងធំធំដែរចាហើយនេះឥឡូវយើងឆែកមើលទាំងអស់គ្នាទឹកច្រើនណាបងប្អូនអើយចានេះបើសិនជាអត់បបល់ចេញទេគឺថាហត់ទឹកនឹងហ្មងចាកាលណាដាក់ទាំងទឹកនឹងមហូបយើងបាត់បង់រសជាតិដើមណាចាយើងលាយគ្រឿងត្រឹមត្រូវហើយបែរជាប្រប៉ិចប្របាច់ជាមួយនឹងទឹកនឹងឡើងឆ្ងាញ់ចាហើយនឹងខ្ញុំទៅថតស្វាមីនឹងខ្ញុំគាត់បបល់បន្លែបដានឹងមកឆ្លៀតចាក់បាញ់ឆែបដាចាតើមកសន្ទុះទេបានញ៉ាំអីចាម្នាក់ញ៉ាំអស់3 4ប្រទេសដែរបងប្អូនឡើងឆ្ងាញ់មែនទែននិយាយទៅខានញ៉ាំយូរចាតាំងពីចប់រដូវរងាទៅទើបតែលើកទី1ទេចាចូលមករដូវក្តៅនេះគឺយើងចាប់ដើមបានញ៉ាំបាញ់ឆែវនឹងហើយបាញ់ឆែវនៅជប៉ុនមិនមែនចេះតែពេលយើងចង់ញ៉ាំបានញ៉ាំទេចាត្រូវការគ្រឿងក្រៅច្រើនជួនកាលទៅចាមានម្សៅខ្វះខ្ទិះដូងអញ្ចឹងទៅបងប្អូនព្រោះអីនៅទីនេះអត់មានសាប៊ូលក់ខ្ទិះដូងទិញបានតាមចិត្តដូចនៅផ្សារនៅស្រុកខ្មែរយើងទេចាតើតើសំចាទៅផ្សារម្ដងអញ្ចឹងដើរប្រមូលហើយចាបានម្សៅហើយម្សៅហ្នឹងត្រូវការម្សៅអង្ករក៏ដូចជាម្សៅសម្រាប់គេធ្វើតេមប៊ូរ៉ាអីចាយកមកលាយគ្នាទៅឲ្យវាឆ្ងាញ់ហើយស្វាមីនេះខ្ញុំគាត់បុកស្ដែកដីលាងបន្លែលាងអីហ្នឹងគឺគាត់អ្នកធ្វើទាំងអស់ចាហើយបន្លែដែលនេះខ្ញុំធ្វើហ្នឹងដូចជាចាតងកលឹកយើងចាថ្ងៃនេះគឺយើងញ៉ាំបាញ់ឆែវតងកលឹកបងប្អូនអូយដាក់ទៅគឺថារសជាតិឆ្ងាញ់ខ្លាំងមែនទែននិយាយទៅលើកទី1ហីយកមកញ៉ាំជាមួយនឹងបាញ់ឆែវហ្នឹងចាំមើលបងប្អូនមានតងកលឹកកំភ្លេចសាកញ៉ាំដូចពួកយើងចាតងកលឹកហ្នឹងគឺបានមកពីសួនបន្លែក្រៅផ្ទះខែនេះគឺយើងដាំមកលឹកចាអញ្ចឹងវាមានវល្លិ៍បោះដៃចេញមកច្រើនណាហើយនៅវីដេអូមុនគឺនេះខ្ញុំបង្ហាញជូននៅសាច់អាំងតងកលឹកចង់ដឹងថាបាញ់ឆែវតងកលឹកនឹងមានរសជាតិឆ្ងាញ់យ៉ាងណាចាចាំមើលស្វាមីនេះខ្ញុំគាត់ភ្លក់មើលទាំងអស់គ្នាអូយដាក់មួយម៉ាត់ឡើងធំអញ្ចឹងហ្មងបងប្អូនអើយគាត់ថាអូយឆ្ងាញ់ណាស់ចាឆ្ងាញ់ដូចគេធ្វើនៅហាងចានិយាយចុះនិយាយឡើងឆ្ងាញ់ជាងហាងទៀតណាបងប្អូនចាអញ្ចឹងបាច់តែញ៉ាំនៅណាឆ្ងាយទេធ្វើតែញ៉ាំនៅផ្ទះខ្លួនឯងក៏បានដែរហើយនៅជប៉ុននេះនឹងខ្ញុំធ្វើទឹកត្រីបាញ់ឆែវនឹងដោយប្រើទឹកខ្មេះងាយស្រួលរបស់ជប៉ុនមានរសជាតិជូរប្រៃផ្អែមហើយស្រាច់លឿនទៀតឆាប់បានញ៉ាំណាហើយងុំល្អទឹកខ្មេះងាយស្រួលនេះយកទៅធ្វើជ្រក់ភ្លាមញ៉ាំបានភ្លាមហើយស្រួយឆ្ងាញ់ទៀតគឺជាប្រភេទទឹកខ្មេះបែបសុខភាពហ៎បងប្អូនគេផ្សំអំពីទឹកខ្មេះប៉ោមជាមួយនឹងស្ដេចស្រាយ៉ាខុងបឹកមានរសជាតិឆ្ងាញ់ជូរប្រៃផ្អែមហើយស្រាច់តែម្ដងហើយជាតិផ្អែមហ្នឹងគឺមកពីស្ករទៅពាំងបាយជូរដាក់ជ្រក់ទៅគឺឡើងស្រួយស្រពល្អមែនទែនអញ្ចឹងនឹងខ្ញុំគ្រាន់តែចិញ្ច្រាំខ្ទឹមសដាក់ខ្ទឹមក្រហមជាមួយនឹងម្ទេសជាការស្រាច់ហើយហើយយើងចង់បានក្លិនទឹកត្រីចាដាក់ជាមួយនឹងម្សៅសាច់ត្រីបន្តិចមកឬក៏ចង់បានដាក់ទឹកត្រីយើងហ្នឹងក៏បានដែរចាដាក់តែមួយស្លាបព្រាបាយទៅចេញមកឈ្ងុយឆ្ងាញ់ហ្មងចានៅជប៉ុននេះទឹកខ្មេះងាយស្រួលគឺជំនួយការពិសេសរបស់ស្ត្រីគ្រប់រូបតែម្ដងចាបើសិនជាយើងអត់មានពេលលាយខ្លាចថាលាយទៅត្រូវឬក៏មិនត្រូវអីចាអញ្ចឹងប្រើទឹកខ្មេះងាយស្រួលតែម្ដងទៅបើយើងបញ្ញាប៉ុណ្ណាបងប្អូនចាដាក់ទៅគឺដឹងតែរសជាតិឆ្ងាញ់ហើយឆ្ងាញ់ជាងគេធ្វើនៅហាងទៀតចាអរគុណច្រើនវីដេអូនេះខ្ញុំដល់ទីបញ្ចប់ដែរហើយចាហើយបើសិនជាចូលចិត្តកុំភ្លេចជួយ share ឲ្យនឹងខ្ញុំម្នាក់មួយផងណាហើយថ្ងៃនេះគឺយើងមកលេងជាមួយនឹងទុនសាយខណាចាំងដូចគ្នាពេលល្ងាចគឺប្រឡែងឲ្យរត់លេងហាត់ប្រាណនៅក្រៅផ្ទះចាហើយគេឲ្យអង្អែលឲ្យអីពេលឃើញយើងដើរមកក្រៅហ្នឹងគេឡើងទុំលើផើងផ្កាចាគេលោតឈរចុះចូលឡើងឲ្យយើងអែលចាឡើងខ្ជូតមែនតែនចាហើយប្រហែលថ្ងៃនេះគឺមានភ្លៀងជាប់គ្នារហូតតែជាក់ទៅជុំដល់ហើយបងប្អូនចាអរគុណច្រើនសម្រាប់ការទស្សនាយើងជួបគ្នានៅវីដេអូក្រោយជម្រាបលាបាយបាយ